ជំរាបសួរលោកមេធាវីសេងសង្ហេញបាទបាទបាទជំរាបសួរលោកមេធាវីដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុវិយោនៅក្នុងនាមទីស្វែងយល់ពីច្បាប់បាទលោកមេធាវីជាសំណួរដំបូងចង់ឲ្យលោកមេធាវីឲ្យនិយមបណ្ណៃតាអ្វីទៅជាបទឃាតកម្មឃាតកម្មកិត្តិកម្មនិងបទមនុស្សឃាតដាក់ចេតនាបាទសូមជឿនបាទមួយទៀតតកតងទៅនឹងការបំពេញកតបកិច្ចសន្តិសុខឬក៏កតបកិច្ចប្រុងប្រយ័ត្នផ្នែកច្បាប់តម្រូវបាទអញ្ចឹងនៅក្នុងនិយមន័យទាំងបីនេះគឺខ្ញុំបានឲ្យនិយមន័យនេះគឺវាដាក់តែគ្នាបាទបាទលោកមេធាវីបទល្មើសទាំងបីនេះឃើញថាវាមានលក្ខណៈប្រហាក់គ្នាប៉ុន្តែចង់ឲ្យលោកមេធាវីបញ្ជាក់បន្តិចថាតើបទល្មើសទាំងបីនេះតើយើងអាចសម្គាល់បទល្មើសទាំងបីនេះខុសគ្នាត្រង់ណាខ្លះដែរបាទ បាទនៅក្នុងនេះយើងបាទសិនយើងវិភាគទៅលើការនៅក្នុងអង្គច្បាប់នឹងអង្គហេតុនឹងអង្គច្បាប់គឺខុសគ្នាហើយការតនកម្មក៏ខុសគ្នាក៏ប៉ុន្តែបើសិនយើងនិយាយអំពីគេហៅថាលទ្ធផលគឺដូចគ្នាគឺមនុស្សស្លាប់ក៏ប៉ុន្តែស្ថានភាពនៃការសម្លាប់នឹងវាខុសគ្នាបាទអញ្ចឹងយើងមើលយើងទៅលេខទៅមើលពីបទឃាតកម្មអញ្ចឹងតើពងនឹងបទឃាតកម្មវាមានអត្ថន័យខុសគ្នាពីបទល្មើសផ្សេងៗទៀតឥឡូវយើងមើលទៅលេខមើលទៅលើបើយើងនិ
tha ba nơi chung mua ở co đồng kho nó có nơi hô ấy nơi chung cái nơi không ở hàng mùi sắp tay tê lúc vừa qua ba nơi đặt bắt toàn đầy cái nít hay còn sẽ lấy tới khơi nhờ đầm bong lúc có khơi cả bật nó có bay nữa qua sầm lạc liền ba nơi đặt còn vô cả bật nó cứ vô tới chạy sầm lạc rồi cô vô ôp co xem xem nhé vô tới chạy sầm lạc liền chẳng cứ thôi bạn đang hái cứ anh làm bơi khi tự cảm nó không chỉ một năng chẳng ba nơi đặt chết tận nào bắt có cả màu liền liền ba nơi đặt quạt ở miền trung tụ bảy tế chấm nay ai bắt ការគិតកម្មគិតទុកជំនុននៅក្នុងគិតកម្មគិតទុកជំនុននឹងធៀបផ្សំខុសគ្នាមួយចំនួនដូចជាទីមួយគឺការពូនស្ទាក់បាទអំពើខ្លំចាំមើលបកលណាម្នាក់ក្នុងរយៈពេល1ឬ8បាទន័យថាការពូនស្ទាក់នឹងរៀបចំហើយយើងរៀបចំហើយបាទអញ្ចឹងគឺហើយឬក៏ការរៀបចំទុកជំនុនបាទន័យថារៀបចំទាំងឧបករណ៍ទាំងសម្ភារៈអីនោះមជ្ឈបាយទាំងអស់នោះយើង bạn ấy thay dương đăng hàng bọc con ná tranh vì ná hao đau tầm đau tầm lại ná hao dương túc ôp con này lại ná cứ coi dương ao để na chun tự đo lại ná lúc cứ chỉ cà buồn xẹt à nâng hai cứ chỉ bắt thiệt cả cắm kết thúc chỉ môn bắt nông dùng lại đăng bạn mũi tiết chạy tôn với khóc nia tôn ha mũi tiết chạy tôn thiệt cả cắm ba mà nuốt thiệt đói ăn chết tận na thiệt khóc nia nó không dùng lại đấy cứ khóc nia đói hai thà cà phê phải bạn ទី1ស្វ័យប្រហែលទី2ការមិនប្រុងប្រយ័ត្នខ្ជិលឬក៏បំពេញកាតព្វកិច្ចសន្តិសុខឬក៏កាតព្វកិច្ចប្រុងប្រយ័ត្នផ្លូវច្បាប់បាទហើយវាបណ្ដាលឲ្យមនុស្សស្លាប់ដូចគ្នាទេឧទាហរណ៍ថាគ្រូពេទ្យបាទយើងឧទាហរណ៍ថាគ្រូពេទ្យគាត់មានវិជ្ជាជីវៈត្រឹមត្រូវបាទក៏ប៉ុន្តែនៅពេលដែលគាត់
miền cà phê liền rồi có quất chơi nó không thì mực nam mũi u cho họ thay cái tàu đề ở group chấm luôn bậc thì rồi có quất cái hà thay lịch ấy mũi nó không nông tì lại bỏ vẹt cạp nên mình đang ở tròn rô có đứa mình đang ao ôp cò xem xem nên mình ban vô chân thì nông phu họ bỏ chân đang ở group quất nên u cho họ nông nông đấy cứ cái hà thay cà phê và hai cứ cà chơi rồi có phê và hai cà phê dân ấy cứ mình đang ao chân nó khỏi mất sáp chân mũi tiết ca mình trông bây giờ được chi nó không chỉ nói đi ca mình trông kẻ to nông ca mình trông bây giờ được chi kia đấy cứ chi ông phơi để khen ca cho chặt đục đạn cứ bà đây bà đói ao chân nâng sáp mũi tiết ca bằng pin cái tạp bậc cây ca bằng pin cái tạp bậc cây rứ co ca cái tạp bậc cây trông bây giờ rứ co ca trông bây giờ để cho bắp đồng đầu chứ nó không chỉ nói đi cứ việc khóc khóc nè sai từ lớn bà này thay dừng mơ ông hai nó cứ bay nó khóc khóc nè đem đó បាទលោកមេធាវីបាត់ល្មើសទាំង3នេះដោយសារតែលោកមេធាវីបានបកស្រាយយ៉ាងក្បោះក្បាយទាំងយមន័យក៏ដូចជានឹងភាពខុសគ្នាហើយបើយើងកលែកទៅមើលតោះតាន់វិញលោកមេធាវីបាត់ល្មើសឃាតកម្មនិងឃាតកម្មកន្ទុកមុនក៏ដូចជាបាត់មនុស្សឃាតដល់ចេតនាហ្នឹងតើវាមានកម្រិតតោះតាន់បែបណាដែរបាទបើយើងមើលកលែកទៅមើលទៅលើបាត់ល្មើសទាំង2ហ្នឹងអ្វីច្បាស់ទៅក្នុងទង្វើនៃការឆក់យកជីវិត របស់មនុស្សពិតប្រាកដមែនក៏ប៉ុន្តែនៅក្នុងនេះគឺមានអក្រិតនិងបាត់មិនឈឹមបាទបើសិនជាយើងមើលកលែកទៅមើលបាត់អក្រិតមានពីរបាត់ល្មើសគឺតកតងនឹងបាត់ឃាតកម្មទី1ឃាតកម្មបាទអញ្ចឹងអក្រិតគឺបាត់ល្មើសណាដែលផ្ដន់ទាតុងចាប់ពី5ឆ្នាំឡើងទៅ5ឆ្នាំឬស្មើ5ឆ្នាំឡើងទៅអស់មួយជីវិតអញ្ចឹងគឺបាត់អក្រិតបាត់មិនឈឹមគឺវាទុកតែជាងនឹងគឺចាប់ពី 6ថ្ងៃឡើងទៅ6ថ្ងៃរហូតដល់5ឆ្នាំបាទអញ្ចឹងហើយអញ្ចឹងនៅក្នុងចំណុចនេះគឺយើងមើលទៅលើបទឃាតកម្មឃាតកម្មបទឃាតកម្មគឺជាប់ព័ន្ធទៅនឹងគេចន្ទីតបទៅដល់5ឆ្នាំហើយមួយទៀតតកតងទៅនឹងបទល្មើសឃាតកម្មគុតទុកជាមុនបាទឃាតកម្មគុតទុកជាមុននេះគឺគេបើគេផ្ដន់ទាតុងគឺផ្ដន់ទាតុងអស់មួយជីវិតបាទចំណែកឯបទមនុស្សឃាតដល់អាចេតនាគឺ ការផ្ដន់ទាតុវិញគឺដាក់ប៉ុនធនាគារពី1ឆ្នាំទៅ3ឆ្នាំបាទនឹងពីនេះជាប្រាក់ពី2លានទៅ6លានរៀលបាទបាទឥឡូវមេធាវីជាសំណួរចុងក្រោយតែម្ដងដោយសារតែលោកមេធាវីបានពន្យល់យ៉ាងលម្អិតទៅលើបទល្មើសទាំង3នេះបាទចង់ឲ្យលោកមេធាវីជួយបញ្ជាក់បន្តិចថាតើបទល្មើសទាំង3នេះតើបទល្មើសមួយណាដែលមានកម្រិតទោសទណ្ឌធ្ងន់ជាងគេដែរបាទ នៅក្នុងចំណុចនេះបើចឹងយើងធ្វើការប្រៀបធៀបទៅបទល្មើសទាំង3នេះគឺឃាតកម្មគុតទុកជាមុននោះគឺមានទោសធ្ងន់ធ្ងរជាងគេបាទប្រសិនណាបើប្រទេសមួយចំនួនដែលគេមិនមានបើមានទោសប្រហារជីវិតនោះគឺបទល្មើសបទល្មើសឃាតកម្មគុតទុកជាមុននោះរហូតដល់ប្រហារជីវិតទៀតបាទក៏ប៉ុន្តែសម្រាប់ប្រជាជនចាក់កម្ពុជាយើងគឺការប្រហារជីវិតទោសប្រហារជីវិតគឺមិនមានទេបាទអញ្ចឹងមិនមានទេគឺទោសដែលធ្ងន់បំផុតសម្រាប់ទទួល នៅក្នុងប្រជាជនចាក់កម្ពុជាយើងនេះគឺមានតែតោអស់មួយជីវិតបាទអញ្ចឹងតាក់ទងទៅនឹងបទឃាតកម្មគុតទុកជាមុននេះខេតអីបានជារត់យើងបាទនេះតែច្បាប់នេះតម្រូវឲ្យតោដាក់តោអស់មួយជីវិតបាទពីព្រោះគាត់ដឹងអំពីស្ថានភាពគាត់សើបអង្កេតពីស្ថានភាពឬក៏គាត់យល់ដឹងមានគម្រោងហើយមានឧបករណ៍ផ្សេងៗជាឧទាហរណ៍ថាគេបើសិនជាគេក្រុងសម្លាប់អ្នកណាម្នាក់អញ្ចឹងគេត្រូវដឹង ទីមួយគេត្រូវដឹងថាបរិះនឹងទៅបរិះនឹងឬក៏បកលម្នាក់នឹងចេញពីកន្លែងណាហើយទៅដល់ណាហើយគាត់ធ្វើអីជាប្រចាំហើយម៉ោងប្រហែលគាត់ដើរទៅដល់ណាហើយគាត់នៅសម្រាប់កន្លែងណាហើយគាត់រៀបចំឧបករណ៍នឹងទុកស្រេចបាទបាទអន្តការរៀបចំទុកពីមុននេះគឺដោយមូលហេតុណាមួយនៅពីខាងក្រោយជាក់លាក់ពិតប្រាកដបាទអញ្ចឹងយើងក៏លើកមើលទៅគឺបានន័យថាបញ្ចេញចរិតមកគឺភាពសាហាវយងខ្នង ដែលប្រព្រឹត្តទៅលើជនរងគ្រោះបាទបាទបាទដោយសារតែអស់ពេលហើយខ្ញុំសូមអរគុណច្រើនលោកមេធាវីដែលបានផ្ដល់បទសម្ភាសន៍តាមទូរស័ព្ទដល់វិទ្យុវិយោក្នុងនេតិស្វែងយល់ពីច្បាប់បាទខ្ញុំបាទសូមជម្រាបជូនលោកអ្នកស្ដាប់ថាលោកមេធាវីសេងសង្ហេងជាសមាជិកគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាបាទសូមអរគុណសូមជម្រាបលាលោកមេធាវីបាទអរគុណបាទ